កហបតីនិងអ្នកកាប់អោបើអ្នកគោរពគេគេនឹងគោរពតបមកអ្នកវិញមានប្រយោគមួយបានពោលថាតើធ្វើចិត្តឲ្យទូលំទូលាយជាមួយអ្នករដីតែត្រូវតឹងរឹងចំពោះខ្លួនឯងផ្ទុយទៅវិញក្នុងសម័យបច្ចុប្បន្ននេះមនុស្សបែរជាមានទម្លាប់តឹងរឹងចង្អៀតចង្អល់ចំពោះអ្នករដីប៉ុន្តែទូលាយសម្រាប់ខ្លួនឯងពេលខ្លួនឯងធ្វើខុសក៏ខំគិតរកវិធីរកលេសផ្សេងៗមកដោះស្រាយដើម្បីឲ្យបានរួចខ្លួនតែបើអ្នកដតីធ្វើខុសបន្តិចបន្តួចបែរជាស្រែកវុះវ៉ះរករឿងរកហេតុធ្វើហាក់ដូចជាធំដុំសម្បើមណាស់អតិពលនៃគំនិតបែងចែកដែលពោពេញទៅដោយភាពអាត្មានិយមបានជំរុញឲ្យមនុស្សខ្លះពេលឃើញអ្នកដតីមានចំណេញណាមួយអន់ខ្សោយជាងខ្លួនក៏មានគំនិតបន្ទោសបន្ថោកមើលស្រាលហើយថែមទាំងមើលរំលងនៅចំណុចខ្លាំងរបស់គេមិនថាដោយចេតនាឬអចេតនានោះព្រោះតែក្រសែភ្នែករបស់គេសម្លឹងឃើញថាខ្លួនអស្ចារ្យជាងគេដោយពាក្យមួយតែងនិយាយថាមានអ្នកណាដល់អញក្រៅពីអញមានតែអញនេះឯងនេះសម័យឈុងឈិងក្នុងនគរអ៊ូមានលោកកហបតីដែលមានជាដែលជាអ្នកមានស្ដុកស្ដំម្នាក់ឈ្មោះលីលីបានចេញដើរកំសាន្តមើលនេះមើលនោះម្នាក់ឯងចៃដន្យក៏ឃើញប្រាក់មួយថងជ្រុះតាមផ្លូវមិនដឹងថាជារបស់អ្នកណាលីលីបំរុងនឹងរើសថងប្រាក់នោះមកតែគេនឹកក្នុងចិត្តថាការអន់រើសយកប្រាក់ដែលជ្រុះតាមថ្នល់បែបនេះអាចធ្វើឲ្យអាប់អង្គយុមិនស័ក្តិសមនឹងឋានៈរបស់ខ្លួនឡើយគិតបណ្ដាលីលីក្រឡេកមើលជុំវិញខ្លួនបណ្ដាថាតើមានមនុស្សដើរកាត់មកផ្លូវតាមផ្លូវនេះដែរឬទេចៃដន្យមានបរិសម្នាក់កំពុងរែកអុសដើរតម្រង់មកល្មមគេគិតនៅក្នុងចិត្តថាប្រសិនបើហៅបរិសនោះមករើសយកប្រាក់នេះវាច្បាស់ជាសប្បាយចិត្តនឹងដឹងគុណដល់ខ្លួនជាមិនខានព្រោះអស់ដែលកំពុងតែរែកនឹងស្មានោះក៏មិនមានតម្លៃស្មានឹងប្រាក់ដែលជ្រុះទីដាក់នេះឡើយពេលអ្នករែកអស់ដើរមកជិតដល់គេសង្កេតឃើញថាបុរសនោះពាក់អាវរោមសត្វម្យ៉ាងដែលអាវបែបនេះគេសម្រាប់តែពាក់តែក្នុងរដូវរងាប៉ុណ្ណោះតែឥឡូវនេះរដូវក្តៅកំពុងឈានចូលមកដល់ទោះមិនទាន់ក្តៅខ្លាំងក៏ដោយការពាក់អាវប្រភេទនេះក្នុងពេលនេះមើលទៅដូចជាមិនតំណងសោះសមតែអ្នកពាក់អាវពាក់នោះជាមនុស្សមិនសូវដឹងអីលីលីសន្និដ្ឋានក្នុងចិត្តថាបរិសរែកអស់នេះច្បាស់ជាអ្នកក្រីក្រពិតប្រាកដបាក់ឲ្យរើសប្រាក់មួយថងនេះវាពិតជាសមនឹងឋានៈគេហើយក៏ដូច្នេះហើយលីលីក៏ស្រែកហៅបរិសនោះដោយសំឡេងខ្លាំងៗថាណែអ្នកនេះឆាប់មករើសប្រាក់ដែលជ្រុះនៅនឹងដីនេះភ្លាមទៅលីសំដីបែបនេះម៉ាក់មាក់ងាររបស់លីលីរបស់លីសំដីបែបមាក់ងាររបស់លីលីដូច្នេះអ្នករែកអស់មានសេចក្តីក្រើកក្រោធជាខ្លាំងគេតដកកំបិតចង្អុលមុខលីលីហើយសម្លុតតបថាអ្នកឯងជាស្អីអានខ្លួនអ្នកមានមកមើលងាយមើលថងអ្នករតីឯងស្មានថាយើងនេះអន់ណាស់ទៅឬត្រឹមតែទៅកាប់អស់យើង
នៅហ៊ានពាក់អាវរោមសត្វយ៉ាងថ្លៃរឿងអីយើងត្រូវទៅរវល់នឹងប្រាក់កំតិកកំទីដែលជ្រុះតាមថ្នល់នោះលីលីនឹងខ្មាស់អៀនក្នុងចិត្តជាខ្លាំងប្រញាប់ប្រញាមកសុំទោសសូមអ្នកអធិស្ឋានអភ័យទោសផងចុះព្រោះអីខ្ញុំមើលមនុស្សច្រឡំសូមមេត្តាកុំប្រកកាន់អីអឺមិនដឹងថាលោកមានឈ្មោះអីសារអីដែរទៅអ្នករែកអោសម្លឹងមុខលីលីហើយបោះសម្ដីយ៉ាងហួសចិត្តអ្នកឯងជាមនុស្សរាក់កំផែលមើលអីឃើញតែសាសាខាងក្រៅនៅមានចិត្តចង់តាំងខ្លួនធ្វើឯងក្រនបាទៀតរឿងអីយើងត្រូវប្រាប់ឈ្មោះប្រកោដល់អ្នកឯងនិយាយចប់គេក៏សិតកំបិតទៅវិញហើយរែកអោបន្តទៅមុខដោយមិនខ្ចីយកភ្នែកមើលប្រាក់តែជ្រុះនៅនឹងដីនោះបន្តិចបន្តួចសោះឡើយលីលីបានត្រឹមតែដាក់ភ្នែកសម្លឹងតាមពីក្រោយអ្នករែកអោដែលដើរកាន់តែឆ្ងាយទៅឆ្ងាយទៅនៅក្នុងក្រសែភ្នែកពោពេញទៅដោយក្តីមួម៉ងនិងក្តីអាម៉ាស់ជាខ្លាំងនេះជាឧទាហរណ៍មួយដែលមួយនៃចំណុចខ្វះខាតដែលមនុស្សយើងតែងតែជួបប្រទះជាញឹកញាប់ដែលសំអាងទៅលើការចេះដឹងបន្តិចបន្តួចរបស់ខ្លួនយកមកវាយតម្លៃយ៉ាងសាសាទៅលើអ្នកដតីដោយគិតថាគេមិនស្មើនឹងខ្លួនទីជើកឹងអ្នកនិពន្ធចិនបានពោលថាមនុស្សម្នាក់ម្នាក់សូម្បីតែបានរៀនសូត្រខ្ពង់ខ្ពស់មានបទពិសោធន៍ច្រើនយ៉ាងណាក៏នៅតែមានចំណុចខ្វះខាតដែលខ្លួននៅមិនទាន់ជំនាញដែររឿងនេះប្រហែលនឹងសុភាសិតខ្មែរយើងមួយដែរគឺដំរីជើង4គង់មានភ្លាត់អ្នកប្រាជ្ញាស្ទាត់គង់មានភ្លេចនេះឯងក្នុងការតាក់ទងរវាងមនុស្សទូទៅក្នុងសង្គមយើងមិនគួរប្រកាន់យកគំនិតមើងងាយមើលថោកអ្នកដទៃនោះទេទោះបីគេជាមនុស្សអន់ខ្សោយជាងខ្លួនក៏ដោយអ្នកគួរចេះឲ្យតម្លៃនិងផ្ដល់កិត្តិយសក្នុងនាមជាមនុស្សដូចគ្នាម្យ៉ាងវិញទៀតការអួតបំពើងខ្លួនដើម្បីយកប្រៀបទៅលើអ្នកដទៃនោះគ្មានប្រយោជន៍អ្វីឡើយព្រោះមនុស្សល្អឬមនុស្សខ្លាំងស្ថិតនៅលើការឲ្យតម្លៃអ្នកផ្សេងមិនមែនអង្គុយលើចង្អេរលើកខ្លួនឯងចេះតែលើកបាននោះទេមិនថាជាអ្នកមានឋានៈទ្រព្យធនឬការចេះដឹងកម្រិតណានោះទេចូលសំដាយអកប្បកិរិយាបានសំរម្យចំពោះអ្នកដទៃបានអ្នកគ្រប់គេនឹងគ្រប់តបមកអ្នកវិញតែបើមិនសម្ដៅកប្បកិរិយាឲ្យបានស្មើភាពជាមួយនឹងអ្នកដទៃថ្ងៃណាមួយអ្នកនឹងត្រូវទទួលដោយអ្វីដែរអ្នកធ្លាប់ធ្វើ